ព្រឹកនេះហើយប្រធានបទនៅថ្ងៃនេះដែរផ្ដោតជាសំខាន់ទៅលើអំពីវិសមភាពដោយសារតែរឿងនេះធ្វើឲ្យមានមតិក៏ដូចជាសម្រួលបានកើតមានច្រើនវិសមភាពគឺភាពមិនស្មើគ្នារវាងមនុស្សនិងមនុស្សសារតែខ្លះមានខ្លះក្រខ្លះល្អសំទោសគឺខ្លះសខ្លះខ្មៅដោយសារតែចំណុចផ្ដើមពីចំណុចនេះគឺមានសំណួរកើតឡើងថាតើបុណ្យកុសលពិតជាមានមែនទេនៅក្នុងលោកីតនហន់ភ្នែកដែលយើងមើលឃើញនេះអញ្ចឹងយើងអស់គ្នាទៅតាមដានជាមួយគុណម្ចាស់ព្រះសម្រាប់វិជាថាតើបងនឹងរំលឹកផ្ដល់ជាសុចនាករដូចជាមានអនុសាសន៍ប្រធានរដ្ឋាភិបាលយ៉ាងដំណេកខ្លះពាក់ព័ន្ធទៅលើបញ្ហានេះហើយពុទ្ធសាសនានឹងមានសម្ដែងលម្អិតទេអំពីបញ្ហាបុណ្យកុសលពិតជាមានមែនទេនៅក្នុងលោកនេះចឹងខ្ញុំកណាសូមក្រាបថ្វាយបង្គំចំពោះគុណម្ចាស់កណាសូមផ្ដើមជាសំណួរតែម្ដងគុណម្ចាស់ថាតើរឿងនេះយ៉ាងម៉េចគុណម្ចាស់សូមចម្រើនពរកណាបញ្ហាទាំងនេះគឺជាបញ្ហាមួយស្នូលនៅក្នុងពុទ្ធសាសនាដែរដោយសពថ្ងៃឬក៏មនុស្សជាតិទូទៅយើងដឹងហើយថាកើតមកមានសភាពផ្សេងគ្នាណាហើយមានឪពុកម្ដាយមានកើតពីឪពុកម្ដាយដូចគ្នាក៏ប៉ុន្តែមនុស្សយើងកើតមកមានលក្ខណៈផ្សេងពីគ្នាសូម្បីចរិតនិស្ស័យអិរិយាបថការប្រព្រឹត្តរូបសម្បត្តិអីហ្នឹងគឺឃើញថាមានលក្ខណៈខុសគ្នាទាំងអស់សូម្បីកើតពីផ្ទៃនៃមេដាតែមួយបិតារួមគ្នាតែមួយក៏មនុស្សយើងអត់ដូចគ្នាដែរហើយរឿងទាំងអស់នេះនៅក្នុងពុទ្ធសាសនាលោកសម្ដែងហើយថាមានកម្មជាពូជដែលហៅថាកម្មពីជាងកម្មជាពូជគឺសម្ដៅយកកម្មជាកុសលនិងកម្មជាអកុសលដែលបុគ្គលបានសាងនៅក្នុងពេលជាអតីតកាលនៅក្នុងពេលបច្ចុប្បន្នផងហើយយើងមើលអ្នកដែលបានសាងកម្មដែលជាតួកុសលនៅក្នុងពេលអតីតកាលរួមជាមួយនឹងបច្ចុប្បន្នគឺអំពើល្អហ្នឹងដូច្នេះគេកើតមករស់នៅទៅបានទទួលនៅទ្រព្យសម្បត្តិដែលមានរូបសម្បត្តិអ្នកដែលមានរូបសម្បត្តិល្អដោយសារគេជាប់សិលច្រើនអ្នកដែលមានទ្រព្យសម្បត្តិដោយសារគេបានសាងនៅកុសលគឺកុសលថ្នាក់ទានហើយអ្នកដែលមានបញ្ញាច្រើននោះគឺបានដល់អ្នកដែលបានសន្សំឧបនិស្ស័យនៃការស្ដាប់ការរៀននឹងបានច្រើនជាពិសេសការធ្វើធម្មទានហ្នឹងតែនោះដែលជាពូជកម្មផ្នែកខាងកុសលហើយទី2ពូជកម្មផ្នែកខាងអកុសលនោះអ្នកខ្លះកើតមកមានសភាពមួយរូបមិនសូវល្អបរិបូរណ៍គេទេដោយសារអីដោយសារបុគ្គលនោះមិនសូវមានសិលហើយទី2អ្នកដែលកើតមកខ្លះទៅជួនកាលទៅមានសភាពខ្វះខាតតែមិនសូវមានទ្រព្យសម្បត្តិឬក៏ថាគ្មានសោះក៏ថាក៏មានដែរប៉ុន្តែដោយសារពូជកម្មដែលជាអកុសលពីអតីតកាលនិងបច្ចុប្បន្នបុគ្គលនឹងមិនសូវជាអ្នកបានសន្សំកុសលថ្នាក់ទានហើយអ្នកដែលខ្វះបញ្ញាដោយសារបុគ្គលនឹងគឺមិនសូវសន្សំឧបនិស្ស័យនៃការស្ដាប់ការរៀនបានច្រើនដូច្នេះកម្មទាំងពីរមានពូជទាំងពីរហ្នឹងពូជកុសលនិងពូជអកុសលហ្នឹងបានជាធ្វើឲ្យមនុស្សនឹងមានសភាពផ្សេងគ្នានៅដោយសារមានកម្មបែបហ្នឹងហើយចំណុចមួយទៀតដែលអាត្មាចង់ប្រៀបធៀបមិនខុសអ្វីអំពីដើមរុក្ខជាតិទេរុក្ខជាតិយើងមើលទៅដុះចេញមកអំពីផែនដីតែមួយដូចគ្នាស្រូបរសជាតិផែនដីទឹកនៅក្នុងដីនឹងដូចគ្នាប៉ុន្តែយើងមើលរសជាតិផ្លែរបស់រុក្ខជាតិហ្នឹងគឺមានរសជាតិខុសគ្នាផ្លែស្វាយទៅតាមរសជាតិស្វាយទៅផ្លែក្រូចទៅតាមរសជាតិក្រូចអញ្ចឹងទៅហើយទោះបីការច្នៃប្រឌិតយ៉ាងណាក៏ដោយក៏ប៉ុន្តែមិនបោះបង់នៅរសដើមរបស់វាទេនឹងនិយាយសួរថាមូលហេតុបានជាមានសភាពផ្សេងដូចនេះគឺនិយាយឲ្យខ្លីមកគឺមានពូជរបស់វាមិនខុសអ្វីពីកម្មជាពូជរបស់មនុស្សទេតែសាងនៅសេចក្តីល្អឬអាក្រក់នឹងហើយដូច្នេះបែងចែកមនុស្សនឹងឲ្យមានសភាពផ្សេងគ្នាអ្នកមានអ្នកក្រផ្សេងពីគ្នាទៅប៉ុន្តែក្នុងន័យនេះមិនមែនមានន័យថាពុទ្ធសាសនាលោកបែងចែកវណ្ណៈទេប៉ុន្តែគ្រាន់តែបង្ហាញការពិតថាពុទ្ធសាសនាលោកសម្ដែងថាកម្មនឹងគឺជាតួមួយធ្វើឲ្យមនុស្សនឹងបានខ្ពង់ខ្ពស់នឹងថោកទាបអាស្រ័យលើកម្មល្អនិងកម្មអាក្រក់នឹងឯងអញ្ចឹងគឺកម្មនឹងគឺមានតួនាទីសំខាន់ណាស់ហើយបុណ្យបាបអីហ្នឹងគឺមាននៅក្នុងនឹងផងដែរព្រះសូមចម្រើនប្រគំចាស់បានលើកខាងដើមមិញដោយផ្អែកតាមទ្រឹស្ដីគោលរបស់ពុទ្ធសាសនាឃើញថារវាងទង្វើអតីតកាលនិងបច្ចុប្បន្នវាគួបគ្នាអញ្ចឹងកុំចាស់ដែលយើងដែលពាក្យបច្ចេកទេសក្នុងពុទ្ធសាសនាเราប្រើពាក្យកម្ម
chẳng dương sự kết khinh cam pi đất nâng cam phải cho bón bô và chô như sáng vô nó trên chỉ là tập họ vấn đề giờ này cái đó mình bắt bọn ruột triệt đám để bên đây mình bắt bọn vị bạn khán đám để thuê nô tệ mình chẳng cùng chặt riêng đợt đá cùng chặt nói trong cùng chặt rồng kia sẽ cái đây bằng tách đời xa để dương sự kết mưa phải cho bọn việc khai dương vị bạn không cá mưa vị bạn cho mày cùng chặt việc khai dương mưa một cuốn và tổng vừa mà lõ đấy vấn đề trong rụp hiếp bằng việc khai trên tổng vừa lõ của mình chẳng hạn đôi chuyện thưa ở cho bố cho bỏ không chả hạ đôi chuyện bò xó bùi mùi bò nói tranh bò của phải chẳng thưa nhưng bị bạn lì cho đợt này không có sản xuất mình tai lụa oi mưa giảm mạnh cường chặt để mấy sầm ruồi ở khơi sẽ đầy thà nó nóng chia giảm mạnh nó không có sản xuất tam là vậy cả cho mình trang miền bầy tìm muối cho mình trang tam là vậy tổng vừa để cả lang tam phơi cài cài nó cứ bật nở bơ mình cọ bấy cho như bơ tam từng vơ tam phơi cài thì mỹ thì pi mơ từng vơ từ tam phơi bị tràហើយទី3គឺយើងឆ្លងបញ្ចាំងទៅដល់ផ្លូវចិត្តហើយរឿងទាំងអស់នេះនៅក្នុងពុទ្ធសាសនាកាលណាបើនិយាយពីរឿងទស្សនកម្មផលមានញាតិញោមពុទ្ធបរិស័ទខ្លះជួនកាលយល់ខុសពីរឿងអស់ហ្នឹងដល់យល់ខុសទៅគាត់កាលណាបើនិយាយពីរឿងកម្មផលគាត់ដេកចាំព្រេងវាសនាពីអតីតកាលផ្ដល់ឲ្យអញ្ចឹងទៅมันបានប្រឹងប្រែងនៅក្នុងពេលបច្ចុប្បន្នការយល់បែបនេះគឺមានន័យថាវាអត់ដល់ជំរឿហើយអាចជាការយល់ខុសថាបានអញ្ចឹងការយល់ឲ្យបានត្រឹមត្រូវគឺទី1គឺយើងត្រូវយល់ថាមនុស្សយើងកើតមកបានសុខបានទុក្ខដោយសារអាស្រ័យកម្មពីអតីតកាលអញ្ចឹងបានជាអាសូមប្រើពាក្យថាអតីតកាលគឺជាមេដារបស់បច្ចុប្បន្នកាលណាយើងបានសុខក្នុងពេលបច្ចុប្បន្នដោយសាររឿងអតីតកាលយើងបានកសាងមកផងដែរយើងចង់បានសុខថ្ងៃស្អែកឬក៏ថ្ងៃហ្នឹងដែរដោយសារពីម្សិលមិញយើងបានធ្វើល្អថ្ងៃនេះយើងបានសុខចង់បានសេចក្តីសុខដល់ក្នុងបរិលោកនាយឬថ្ងៃស្អែកតែយើងត្រូវកសាងឲ្យបានក្នុងពេលបច្ចុប្បន្នអញ្ចឹងសរុបមកមនុស្សយើងត្រូវកសាងកម្មពីរហ្នឹងគឺទី1អតីតកម្មទី2បច្ចុប្បន្នកម្មមិនឲ្យដេកចាំព្រេងវាសនាផ្ដល់ឲ្យទេគឺយើងត្រូវព្យាយាមប្រឹងប្រែងក្នុងពេលបច្ចុប្បន្នឲ្យបានខ្លាំងក្លានោះផងដែរហើយមួយចំណែកទៀតនោះអ្នកខ្លះទៅជួនកាលប្រព្រឹត្តសាងនៅអំពើអកុសលកម្មនៅក្នុងពេលបច្ចុប្បន្នប៉ុន្តែមានរូបភាពបិទបាំងដូច្នេះយើងត្រូវមើលឃើញរឿងអស់ហ្នឹងថាយើងមិនគ្រាន់តែមើលឆ្លុះបញ្ចាំងតាមរយៈទង្វើតាមផ្លូវវិជ្ជាទេយើងមើលទង្វើតាមផ្លូវកាយជាពិសេសគឺអាចឆ្លុះបញ្ចាំងដល់ផ្លូវចិត្តផងដើម្បីមើលឲ្យឃើញថាបុគ្គលនឹងល្អឬក៏មិនល្អហើយមួយផ្នែកទៀតនោះអ្នកខ្លះជួនកាលប្រព្រឹត្តសាងនៅសេចក្តីល្អក្នុងពេលបច្ចុប្បន្នប៉ុន្តែបច្ចុប្បន្ននឹងមិនទាន់ទទួលផលផ្ដល់ផលឲ្យអញ្ចឹងជួនកាលអស់សង្ឃឹមក៏មានដែរនឹងទី1ទី2ទៀតអ្នកខ្លះជួនកាលប្រព្រឹត្តសាងនៅអំពើអាក្រក់នៅក្នុងពេលបច្ចុប្បន្នដល់ពេលផលអតីតកាលឲ្យសុខក្នុងពេលបច្ចុប្បន្នអញ្ចឹងទៅជួនកាលគេសប្បាយនឹងអំពើអាក្រក់ក្នុងពេលបច្ចុប្បន្នអាហ្នឹងក៏ជារឿងខុសដែរអញ្ចឹងសរុបមកវិញថាអំពើទាំងពីរនេះកាលណាបើបុគ្គលណាមួយធ្វើហើយបុគ្គលនោះក៏រត់មិនរួចនៃការទទួលផលដែរទោះបីកុសលក្តីទោះបីអកុសលដែរប្រសិនបើក្នុងពេលបច្ចុប្បន្នហ្នឹងអំពើបាបនឹងមិនតាន់ឲ្យផលអញ្ចឹងគឺបាបនឹងក៏គង់ទៅឲ្យផលនៅក្នុងពេលណាមួយអញ្ចឹងបើជាក្នុងទស្សនៈពុទ្ធសាសនាលោកបែងចែកដំណាក់កាលនៃការឲ្យផលមាន4ទី1គេហៅថាទិដ្ឋធម្មវេទនីយកម្មអំពើខ្លះយើងធ្វើក្នុងពេលបច្ចុប្បន្នផ្នែកខាងកុសលក្តីអកុសលបាបបុណ្យក្តីឲ្យផលក្នុងពេលបច្ចុប្បន្នតាន់ផ្នែកនឹងតែម្ដងអាស្រ័យលើកម្លាំងកម្មនឹងវាខ្លាំងដែរតែនឹងទី1ទី2អបរាបរវេទនីយកម្មទី2ឧបបច្ចវេទនីយកម្មគឺមានន័យថាឲ្យផលក្នុងលំដាប់ជាតិទី2ពេលខ្លះបច្ចុប្បន្ននឹងយើងធ្វើអំពើមិនតាន់ឲ្យផលទេប៉ុន្តែស្លាប់ទៅបានឲ្យផលនេះចំណុចទី2ហើយទី3គឺអបរាបរវេទនីយកម្មគឺឲ្យផលលំដាប់ក្នុងជាតិទី10ឬក៏ទីបន្តទៅទៀតនៅជាតិបន្តតែនឹងហើយទី4នោះគឺអហោសកម្មអំពើខ្លះជួនកាលទៅប្រព្រឹត្តសាងអំពើអកុសលច្រើនអត់ឲ្យផលក៏មានឧទាហរណ៍ដូចជាអំពើបាបបុគ្គលខ្លះមានការប្រព្រឹត្តអំពើបាបកម្មធ្ងន់ដូចជាអនន្តរេកម្មទាំង5មានសម្លាប់មេដាបេដាសម្លាប់ធ្វើឲ្យលោហិតបាតរបស់ពុទ្ធចិញ្ចៀមជាដើមហ្នឹងដោយសារអកុសលកម្មវាខ្លាំងពេកដូច្នេះបុណ្យតិចតួចអត់ឲ្យផលបានទេតែតែនឹងដូច្នេះបុណ្យអហោសកម្មមានន័យថាបាបវាធ្ងន់អញ្ចឹងបាបឲ្យផលវិញ
ហើយទី2ទៀតនោះអ្នកខ្លះទៅជួនកាលបន់ច្រើនដល់បន់ច្រើនទៅបាបតិចតួចធ្វើបន់ទៅដូច្នេះបន់ឲ្យផលបាបអត់មានឱកាសទេអញ្ចឹងគឺសរុបមកវិញថារាល់ទាំងវើទាំងអស់ញាតិញោមពុទ្ធបរិស័ទកាលណាបើធ្វើអំពើអ្វីមួយទោះបីបន់ក៏ដីជាពិសេសបន់ហ្នឹងទោះបីថាបន់យើងធ្វើឲ្យមិនតន់ឲ្យផលក្នុងជាតិនឹងក៏ដីក៏ញាតិញោមកុំអស់សង្ឃឹមដែរនៅជាតិបន្តទៅទៀតអាស្រ័យទៅលើកម្មដែលយើងបានសាងដូច្នេះវាមិនសាបសូន្យទេរឿងកម្លាំងឬក៏ផលនៃកម្មដែលយើងធ្វើគឺត្រូវតែទទួលផលនឹងផងដែរ កណ្ដាលអញ្ចឹងសរុបសេចក្តីមកតាមប្រគុណម្ចាស់បានរំលេចខាងដើមឃើញថាបុណ្យកុសលនិងទង្វើអកុសលមានមែននៅក្នុងលោកនេះមិនចឹងគុណម្ចាស់អញ្ចឹងអ្នកដែលមានការយល់ការគិតថាផលកុសលនិងអកុសលមិនមានក្នុងលោកគឺជាការយល់ខុសហើយគឺជារឿងពិតនោះគឺមានមែនក្នុងលោកនេះដែលយើងអាចមើលឃើញនៅផ្នែកអញ្ចឹងសូមអរគុណគុណម្ចាស់បាទដោយសារតែពេលវេលារបស់យើងមានកំណត់អស់ទៅហើយកម្មវិធីពុទ្ធសាសនាថ្ងៃនេះនឹងវិលមកជួបគុណម្ចាស់អស់លោកស្រីនិងកញ្ញាតាមពេលម៉ោងដដែលខណៈនេះខ្ញុំបាទសូមអរគុណសូមគោរពលា